ព្រះបាទស៊ីសវត្តបានឡើងគ្រងរាជ្យនៅពេលដែលព្រះអង្គមានវ័យចំណាស់បន្តិចទៅហើយនៅឆ្នាំ1904វេលាដែលព្រះបាទស៊ីសវត្តឡើងគ្រងរាជ្យនោះព្រះអង្គមានព្រះជន្មាយុ64ព្រះវស្សាព្រះសុខភាពរបស់ព្រះអង្គបានថមថយចុះតាំងពីឆ្នាំ1918មកម្លេះព្រះអង្គបានបន្ទុកបណ្ដាក់ការងាររាជការមួយភាគធំទៅឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះបាទស៊ីសវត្តមុនីវង្សទោះជាយ៉ាងនេះក្តីក៏ព្រះបាទស៊ីសវត្តមិនលះបង់ព្រះរាជកិច្ចគ្រប់គ្រងរាជាណាចក្រទាំងស្រុងនៅឡើយទេនៅឆ្នាំ1921នោះព្រះអង្គទ្រង់យាងធ្វើព្រះរាជទស្សនកិច្ចនៅតាមខេត្តខណ្ឌខ្លះៗនៃរាជាណាចក្រដែលអមដំណើរដោយមន្ត្រីជាន់ខ្ពស់បារាំងម្នាក់ឈ្មោះ Marshal Joffre ព្រះបាទស៊ីសវត្តទ្រង់ទទួលបានការគាំទ្រពីសំណាក់ប្រជារាស្ត្ររបស់ព្រះអង្គណាស់ជារៀងរាល់ឆ្នាំនៅក្នុងពិធីបុណ្យចម្រើនព្រះជន្មរបស់ព្រះអង្គព្រះបាទស៊ីសវត្តតែងទ្រង់ចាត់ឲ្យមានពិធីតាំងតុនៅក្នុងបរិវេណព្រះបរមរាជវាំងក្រុងភ្នំពេញដែលជាពិធីមួយប្រមូលផ្ដុំមនុស្សម្នាពីគ្រប់ទិសទីមកចូលរួមទស្សនានិងថ្វាយព្រះពរដល់ព្រះអង្គផងលោក John Tully បានអះអាងថាកម្រិតនៃការគោរពស្មោះស្ម័គ្ររបស់ប្រជារាស្ត្រខ្មែរចំពោះព្រះបាទស៊ីសវត្តអាចវាស់ស្ទង់បានដោយឈរនៅលើហេតុផលថានៅពេលដែលវងមហាជនសម្រុកចូលទៅក្នុងបរិវេណព្រះបរមរាជវាំងដើម្បីចូលរួមក្នុងពិធីបុណ្យខួបចម្រើនព្រះជន្មរបស់ព្រះអង្គម្ដងគេមិនដែលចាត់ឲ្យមានភ្នាក់ងារសន្តិសុខឬប៉ូលីសរៀបចំសណ្ដាប់ធ្នាប់អ្វីទេមន្ត្រីបារាំងដែលធ្លាប់តែគាំទ្រព្រះអង្គតាំងតែពីព្រះអង្គមិនទាន់ឡើងគ្រងរាជ្យមកម្លេះនោះក៏នៅតែគាំទ្រព្រះអង្គពេញមួយរាជ្យដែលព្រះអង្គគ្រប់គ្រងរាជាណាចក្រកម្ពុជាដែរចំណែកព្រះបាទស៊ីសវត្តវិញអ្វីត្បិតតែព្រះអង្គមានការមិនពេញចិត្តនឹងមន្ត្រីបារាំងមួយចំនួនក៏ដោយជាពិសេសលោក Archie Sylvestre ដែលជាចៅហ្វាយក្រុងភ្នំពេញក៏ជារួមព្រះអង្គមានព្រះទ័យស្មោះស្ម័គ្រនឹងបារាំងជាដរាបនៅក្នុងខួបចម្រើនព្រះជន្មគម្រប់84ព្រះវស្សារបស់ព្រះអង្គនៅក្នុងឆ្នាំ1923ជាឧទាហរណ៍ស្រាប់ក្នុងសន្ទរកថាតបទៅលោកទេសាភិបាលជាន់ខ្ពស់ព្រះអង្គបានលើកសរសើរបារាំងថាបានបំពេញភារកិច្ចជាអាណាព្យាបាលលើប្រទេសកម្ពុជាបានល្អអស្ចារ្យព្រះអង្គក៏ទ្រង់បានប្រកាសបន្ថែមថាបារាំងបាននាំមកជូនប្រទេសកម្ពុជានៅភាពរុងរឿងជាអមតៈមួយមន្ត្រីបារាំងដែលបំពេញការងារនៅប្រទេសកម្ពុជាជាមួយព្រះបាទស៊ីសវត្តបានធ្វើការប្រមាលទុកក្រោយពិធីបុណ្យចម្រើនព្រះជន្មគម្រប់84ព្រះវស្សារបស់ព្រះអង្គនៅឆ្នាំ1923នោះថាព្រះអង្គអាចនឹងសោយទីវង្គតនៅឆ្នាំនោះបារាំងមានការខ្វល់ខ្វាយក្នុងការរំពឹងរកក្សត្រាអង្គណាម្នាក់ដែលបារាំងអាចទុកចិត្តបានដើម្បីដាក់ឲ្យគ្រងរាជ្យបន្ទាប់ពីព្រះបាទស៊ីសវត្តកាលពីដើមទសវត្សរ៍ឆ្នាំ1900បារាំងបានលើកព្រះបាទស៊ីសវត្តឲ្យឡើងគ្រងរាជ្យជំនួសព្រះបាទនរោត្តមដោយបារាំងយល់ថាព្រះបាទស៊ីសវត្តមានព្រះទ័យស្មោះស្ម័គ្រនឹងខ្លួនជាងបុត្រាទាំងឡាយរបស់ព្រះបាទនរោត្តមបើតាមលោក John Tully បារាំងមានការប្រុងប្រយ័ត្នណាស់ក្នុងការរើសក្សត្រាស្នងរាជបន្តនេះលោកថានាដំណាក់កាលនោះមានក្រុម3ជាសំខាន់ដែលបារាំងត្រូវយកចិត្តទុកដាក់ទៅលើក្នុងការជ្រើសរើសក្សត្រាស្នងរាជនេះក្រុមទី1គឺជាក្រុមខ្សែស៊ីសវត្តដែលដឹកនាំដោយព្រះរាជបុត្រារបស់ព្រះបាទស៊ីសវត្តគឺព្រះអង្គម្ចាស់មុនីវង្សក្រុមទី2គឺក្រុមខ្សែនរោត្តមដែលគាំទ្រចង់ឲ្យព្រះអង្គម្ចាស់ផានុវង្សឬព្រះអង្គម្ចាស់សុថារតបានឡើងគ្រងរាជ្យនិងក្រុមទី3មិនមែនជាក្រុមខ្សែស៊ីសវត្តឬនរោត្តមទេតែជាក្រុមមួយដែលមានការភ័យខ្លាចក្រែងប្រទេសកម្ពុជាคล้ายទៅជាអាណាខេត្តមួយរបស់បារាំងក្រោយពេលដែលព្រះបាទស៊ីសវត្តសោយទីវង្គតទៅព្រះបាទស៊ីសវត្តផ្ទាល់ទ្រង់មានបំណងជ្រើសរើសព្រះអង្គម្ចាស់មុនីវង្សឲ្យឡើងស្នងរាជបន្តពីព្រះអង្គហើយដូច្នេះហើយបានជានៅឆ្នាំ1922ព្រះអង្គទ្រង់ប្រទានគោរមងារថ្វាយព្រះអង្គម្ចាស់មុនីវង្សជាព្រះកែវាគឺជាមុខតំណែងខ្ពស់មួយបន្ទាប់ពីព្រះមហាក្សត្រទោះជាយ៉ាងណាក៏ដោយបារាំងគឺជាអ្នកសម្រេចចុងក្រោយបំផុតក្នុងបញ្ហាជ្រើសរើសអ្នកស្នងរាជបន្តនេះបារាំងនៅមានបេក្ខជន2នាក់ទៀតដែលត្រូវពិចារណាទី1គឺព្រះអង្គម្ចាស់សុថារតពីខាងខ្សែនរោត្តមដែលបារាំងចាត់ទុកថាទ្រង់មានព្រះប្រាជ្ញាវៃឆ្លាតនិងមានទំនាក់ទំនងល្អជាមួយមន្ត្រីបារាំងទី2គឺព្រះអង្គម្ចាស់ផានុវង្សដែលជាបុត្រាច្បងបំផុតរបស់ព្រះបាទនរោត្តមដែលទ្រង់ធ្លាប់កាន់តំណែងជារដ្ឋមន្ត្រីហើយមានបទពិសោធន៍ច្រើនក្នុងការងារប៉ុន្តែមានមន្ត្រីបារាំងខ្លះៗមិនចូលចិត្តជាមួយនឹងព្រះអង្គ
ลูกศาสตราจารย์มิลทนโอสโบนบานกอดสมควรทาหมกดอตรมุยชนะมุนกาจูลเซาตีวงกุฎในประบาทศิสวัตเตอร์หายบารังเนื้อแต่กรุงเลือกประองมาจากสุธารัตเอาลางกรงเรียบารังตืบแต่หนึ่งเงี้ยโมโรประองมาจากมณีวงเนื้อเปียกรอยวิญดาวโชว์ในเลือแฮดพอลทาประองตรงบานกายปลายเอริยาบอดจมพูบารังหายแทนแต่งเช็คพิซาบารังอย่างสตวดจุมเนียงติดพองในจงแคกะกระดาชนะมวยปอนประบุเรยมาเพยปรำปีประบาทศิสวัตตรงมีนรูกีตีจิตมุนรูดในวิลีมองพรำรัสเซียในไงตีปรำบุญแคไซฮาในชนะมดดานุพระองค์ก็ตรงจูลตีวงกุฎเตอบนตัวปินุกรมปรึกษาริสมบัติก็บานเชื่อตั้งพระองค์มาจากมณีวงเอาลางเศร้ารีบนตัวตามการกรุงตุกระบบบารังพระบาทศิสวัตได้จีพระบิดาระบพระองค์มาจากมณีวงกรุงเซาตีวงกุฎขนงประจุนมีอายุ88พระวษาในวิลีมองปรำรัสเซียในไงตีปรำบุญแคไซฮาชนะมวยปอนปรำบุรอยบเพยปรำปีได้โรกีปีดลูกเทศพิบาลจวนขปูบารังพร้อมแต่งวิจบดบารังปีเนติดรวมจิมวยหนึ่งพระองค์มาจากมณีวงพองก็ตรงมีนวัตเมียนในขนงออกานุได้รัตกาอาณานิคมบานบังกำเพลิงเตลือจำนวนมาเพยมวยกรอบเชียสัญญาประกาศปรับประจิริธาพระมหากษัตริย์ตรงโจลตีวงกุฎเฮยพระสอบระบพระบาทศิสวัตเตอบานเกเรียบจอมดมกอลตุกรโหดดอแคมีนาชนามวยปอนปรำบุรอยมาเพยปรำใบไอโนเตอร์โบจีกราวติเตได้พระบาทศิสวัตตรงโจลตีวงกุฎเตอกรมปรึกษาริกสมบัติหนึ่งลูกเทศพิบาลจวนขปูบารังบานจุ่มนุ่มคณีเรือเนสนองรีดบนต่อรัฐกาอาณานิคมบานประกาศถึงกรมปรึกษาริสมบัติทารัฐพิบาลบารังตุกสิทธิสำรัจเรือสัตราสนอรีบนตอนนี้ตือเอาเพียกีขมาแต่งสรงก็เป็นแต่ลูกจอนทุลีบานอาอังทาอวัยได้กิหาทาชิสิทธิสำรัจเนสนอรีบนตอนนี้คือเชื่อสรมาสมัยสดสาดโดยปิดการสำรัจไฟรีพลังเตอพระองค์มาจากมณีวงนี้เตอบารังฝืนลางรอบคายมุนกาจูตีวงกุฎในพระบาทศิสวัตมาแลในขนมไก่ประชุมระบบกรมปรึกษาริสมบัติดำใบเชื่อเนสโนริบรรทอนนี้กรมปรึกษามันมีการพิพิษาอวัยเวนชไงเตที่กรอนแต่อ่านประริบรรดามระบบพระบาทศิสวัตมือจ็อบรู้ก็ไอกระชันคณีเลือกริสมบัติฝ่ายพระองค์มาจากมณีวงแต่มาดองหายบรรทอปินุบารังก็บานประดอกาโปรมเปลี่ยนจิตเพลกาจุมปูจุมรือนี่ตัวใบชีพระบาทมณีวงตระบานเชื่อเอาลางโกรงริดเพลียมบนตัวปีพระบิดาพระองค์โจลตีวงกุฎเตกระไดแต่พิธีเรียชีพิไซพระองค์จิเพลกาเตยปุญญีเปรโรโฮดดอแคกะกระดาชนามวยปอนปรำบุรอยมาเพยปรำใบไอโนคือบุญแคบนตัวปีกาโบจีพระซอบระบอบบิดาพระองค์พระบาทมณีวงจิบตราจบองระบอบพระบาทศิสวัตพระองค์ตระบานพระบิดาบรรจุนตุเพื่อการศึกษาวิจิยุทีในประเทศบารังให้ตรงเจพิษาบารังอย่างสวดจุมเนียงติดพองลูกมิลทนออสโบนบานอาอังทากาเจพิซาบารังระบอบพระบาทมณีวงนี้จีเละคณะวินิจฉัยสำคัญมวยขนมจำนำจำนวนสำคัญดตติดได้บารังบานโยกเตปิจารณาขนมการสำรัจเรือเนสโนรีจิจงกรอยพระองค์ตรงบรรโตกาไทยเรศาจำนองแตะตรงจิมวยมนตรีบารังบานละอสตือปิงมวยราชการในการกรองเรียระบอบพระองค์คือระหุดดาวชนามวยปอนปรำบุรอยไซซับได้ชีดำหนักการจงกรอยบ่มพดในราชการระบบพระองค์เตอหายตือพระองค์มีการทนังทนะหนึ่งปูบารังได้บานจกสันติสัญญาจีมวยจุปนโปรมเปรียงประกุลแคดขมายเพียขังเล็กมวยจุมล้วนเตอเอาซีมในจงเรียกระบบพระบาทมณีวงศ์ปูลคือในชนามมวยปอนปรำบุรอย30สงครีมโลกเลิกตีปีบานตุลางบารังหนึ่งอาลมองบานคลายติจีสมปอนมิตรหนึ่งคณีเฉลี่ยโอกาสนุเสียมบานประกาศกูนโยบายอภิกรณ์ระบบล้วนโดยสาธารณะก็เป็นแต่รัฐพิบาลเสียมได้เกรียนุมีโลกพิบุลสงครามจีประมุก
ឆ្លៀតឱកាសដែលកងទ័ពបារាំងទុនដៃជាងកងទ័ពជប៉ុនដែលជាមហាអំណាចទើបលេចមុខថ្មីនៅអាស៊ីបានងាកទៅគាំទ្រជប៉ុនដោយប្រើប្រាស់ឥទ្ធិពលរបស់មហាអំណាចជប៉ុនសៀមចាប់ផ្ដើមធ្វើសង្គ្រាមជាមួយប្រទេសកម្ពុជាជាថ្មីឡើងវិញនៅខែធ្នូឆ្នាំ1940កងទ័ពសៀមបានបើកការវាយលុកចូលទឹកដីខ្មែរនិងទឹកដីឡាវជាបន្តបន្ទាប់ទ័ពសៀមវាយដណ្ដើមយកបានក្រុងប៉ោយប៉ែតរួចបន្តមកកាន់កាប់ក្រុងស៊ីសុផុនដែលជាទីរួមខេត្តបន្ទាយមានជ័យបច្ចុប្បន្នហើយក៏ទន្ទ្រានវាយលុកមកដល់ខេត្តបាត់ដំបងទៀតនៅឯព្រំដែនថៃឡាវឯនោះវិញកងទ័ពសៀមវាយដណ្ដើមយកបានខេត្តលួងព្រះបាងនិងខេត្តចម្ប៉ាសាក់ទឹកដីឡាវតែមួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះក្នុងការវាយលុករបស់កងទ័ពសៀមនេះមានកងកម្លាំងទ័ពរបស់មហាអំណាចជប៉ុននៅពីក្រោយខ្នងជានិច្ចបើតាមឯកសារថៃបានអះអាងថាកាលនោះជប៉ុនមិនមានបំណងជួយថៃក្នុងការវាយដណ្ដើមយកទឹកដីខ្មែរនិងទឹកដីឡាវឲ្យថៃឡើយជប៉ុនមានបំណងជួយថៃដើម្បីដណ្ដើមយកប្រទេសកម្ពុជានិងឡាវពីបារាំងមកកាន់កាប់ខ្លួនឯងតែប៉ុណ្ណោះក៏ប៉ុន្តែទីបំផុតជប៉ុនត្រូវចាញ់ល្បិចនយោបាយរបស់ថៃដោយត្រូវថៃខ្ចីដៃឲ្យជួយវាយដណ្ដើមយកទឹកដីខ្មែរនិងទឹកដីឡាវឲ្យសៀមទៅវិញនៅថ្ងៃទី11ខែមីនាឆ្នាំ1941សន្ធិសញ្ញាបារាំងសៀមមួយត្រូវបានចុះហត្ថលេខានៅក្រុងតូក្យូប្រទេសជប៉ុនយោងតាមសន្ធិសញ្ញានេះបារាំងសុខចិត្តប្រគល់ខេត្តខ្មែរ3ទៅឲ្យសៀមកាន់កាប់មានខេត្តបាត់ដំបងស៊ីសុផុននិងសៀមរាបតែដកតំបន់ប្រាសាទអង្គរចេញព្រោះបារាំងជាប់និស្ស័យខ្លាំងណាស់ទៅនឹងប្រាសាទបុរាណខ្មែរទាំងនោះចំណែកទឹកដីឡាវវិញសន្ធិសញ្ញាបារាំងសៀមនេះបានប្រគល់ខេត្តឡាវ2គឺខេត្តលួងព្រះបាងនិងខេត្តចម្ប៉ាសាក់ទៅឲ្យសៀមកាន់កាប់ព្រះបាទមុនីវង្សត្រូវបានអ្នកប្រវត្តិសាស្ត្រមួយចំនួនចាត់ទុកថាជាព្រះមហាក្សត្រមិនសូវបានយកចិត្តទុកដាក់នឹងកិច្ចការរាជការប៉ុន្មានទេព្រះអង្គទ្រង់ជក់ព្រះទ័យទៅនឹងព្រះមហេសីនិងស្រីស្នំដ៏ច្រើនលើសលប់ទៅវិញក្នុងចំណោមស្រីស្នំសំណប់ចិត្តរបស់ព្រះអង្គម្នាក់ជាបងស្រីបង្កើតរបស់សឡុតសដែលក្រោយមកក្លាយជាមេខ្មែរក្រហមផុតកំពូលម្នាក់ដោយបានបដូរឈ្មោះទៅជាប៉ុលពតគឺដោយសារទំនាក់ទំនងរបស់បងស្រីគាត់ជាមួយព្រះបាទមុនីវង្សនេះហើយដែលប៉ុលពតត្រូវបានបងស្រីនាំយកពីខេត្តកំពង់ធំឲ្យមកស្នាក់នៅនិងរៀនសូត្រឯក្រុងភ្នំពេញនៅដើមរាជ្យរបស់ព្រះបាទមុនីវង្សក្នុងកំឡុងដើមទសវត្សរ៍ឆ្នាំ1930កម្ពុជាជួបប្រទះនឹងវិបត្តិសេដ្ឋកិច្ចចំណូលពីការប្រមូលពន្ធបានថយចុះចំនួន 45% នៅឆ្នាំ1931ហើយចំនួននេះបានធ្លាក់ចុះដល់ជាង 60% នៅឆ្នាំបន្ទាប់លោក David Chandler បានធ្វើការកត់សម្គាល់ថាទោះបីជានៅពេលដែលការងារកសិកម្មបានថយចុះក៏ដោយក៏កសិករមិនសូវនាំគ្នាមកតាំងលំនៅនៅក្រុងភ្នំពេញដែលទើបតែនឹងពង្រីកនិងធ្វើទំនើបកម្មថ្មីដែរកំណើនប្រជាជននៅក្រុងភ្នំពេញមានចំនួនតិចតួចទេគឺពី 96,000 នៅឆ្នាំ1931ទៅជិតដល់ 100,000 នាក់តែប៉ុណ្ណោះនៅឆ្នាំ1936លោក David Chandler ក៏បានបន្តថានៅក្នុងដំណាក់កាលនោះក្រុងភ្នំពេញហាក់ដូចជាត្រូវបានបែងចែកជា3តំបន់រស់នៅទៅតាមជនជាតិដើមរបស់អ្នកតាំងលំនៅទាំងនោះគឺពួកវៀតណាមនិងចាមចូលចិត្តរស់នៅប៉ែកខាងជើងពួកចិននិងបារាំងរស់នៅតំបន់កណ្ដាលដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មចំណែកជនជាតិខ្មែរវិញចូលចិត្តរស់នៅភាគខាងត្បូងនិងភាគខាងលិចនៃព្រះបរមរាជវាំងត្រើយម្ខាងនៃទន្លេមេគង្គក្នុងគោលបំណងបង្កើនចំណូលពន្ធដារនៅឆ្នាំ1931បារាំងបានស្នើដល់ព្រះបាទមុនីវង្សឲ្យយាងទៅតាមស្រុកនានាដើម្បីជាការលើកទឹកចិត្តដល់ប្រជាកសិករនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1930ស្ថានភាពសេដ្ឋកិច្ចនៅក្នុងតំបន់ឥណ្ឌូចិនទាំងមូលបានធូរស្រាលឡើងវិញបន្តិចប្រទេសកម្ពុជាមានលទ្ធភាពនាំស្រូវចេញជាពិសេសផលិតផលស្រូវពីខេត្តបាត់ដំបងបានប្រមាណ 100,000 តោនក្នុងមួយឆ្នាំ
លើផ្នែកគ្រប់គ្រងរដ្ឋបាលវិញគេសង្កេតឃើញមានការចូលរួមកាន់តែច្រើនឡើងពីសំណាក់មន្ត្រីជាតិខ្មែរនៅក្នុងឆាកនយោបាយនិងរដ្ឋបាលស៊ីវិលលោក David Chandler បានអះអាងថាលោកញឹកជូឡុងលោកលន់ណុលនិងព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈសុទ្ធតែបានចាប់ផ្ដើមជីវភាពចូលប្រឡូកក្នុងការងារនយោបាយនិងរដ្ឋបាលរបស់ខ្លួនក្នុងដំណាក់កាលនេះសមិទ្ធផលសំខាន់មួយចំនួនដែលសម្រេចបានក្នុងរាជព្រះបាទស៊ីសវត្តរួមមានការស្ថាបនាផ្លូវរថភ្លើងទី1ពីភ្នំពេញទៅប្រទល់ដែនសៀមដោយកាត់តាមខេត្តបាត់ដំបងហើយដែលត្រូវបានស្ថាបនាឡើងនៅគ្រិស្តសករាជ1932ផ្លូវនេះមានប្រវែង275គីឡូម៉ែត្រក្រៅពីនេះស្ពានធ្វើពីបេតុងជាច្រើនក៏បានស្ថាបនាដែរជាពិសេសស្ពានដែលឆ្លងកាត់ទន្លេបាសាក់ប្រវែង292ម៉ែត្រហើយដែលមានឈ្មោះថាស្ពានមនីវង្សត្រូវបានសម្ពោធនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1928ក្នុងវិស័យនយោបាយនិងវប្បធម៌ព្រះបាទមនីវង្សក៏ទ្រង់បានសាងសមិទ្ធិយ៉ាងសំខាន់ណាស់ដែរដូចជាសភាសម្រាប់ឲ្យយោបល់រួមមួយតាមរាជបញ្ញត្តិថ្ងៃទី18ខែសីហាឆ្នាំ1928ក្រុមជំនុំព្រះត្រៃបិដកដែលត្រូវបានបង្កើតឡើងនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1929ហើយដែលមានភារៈបកប្រែព្រះត្រៃបិដកគឺវិន័យបិដកសុដនបិដកនិងអភិធម្មបិដកសប្តាហ៍ថ្ងៃនេះគម្ពីរទាំង3ត្រូវបានបកប្រែចប់សពគ្រប់ហើយមានទាំងអស់110ក្បាលវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតដែលត្រូវបានបង្កើតឡើងនៅឆ្នាំ1930ហើយដែលមានភារៈធ្វើការសិក្សាស្រាវជ្រាវពីព្រះពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជាតែម្ដងមិនចាំបាច់ចេញទៅបរទេសដូចមុនទៀតក្នុងឆ្នាំដដែលតាមរាជបញ្ញត្តិថ្ងៃទី16ធ្នូព្រះបាទមុនីវង្សទ្រង់បានរៀបចំការសិក្សាភាសាបាលីនិងព្រះពុទ្ធលទ្ធិក្នុងខេត្តទាំងឡាយនៃរាជាណាចក្រកម្ពុជាក្នុងវិស័យកសិកម្មព្រះបាទមុនីវង្សទ្រង់បានដាក់ឲ្យបង្កើតផលឡើងវិញនៅដីស្រែដ៏ធំទូលាយហើយដែលត្រូវជនជាតិខ្មែរបោះបង់ចោលដោយការភៀសខ្លួនគេចឲ្យផុតពីខ្មាំងឈ្លានពានឬដោយត្រូវចាប់យកទៅប្រទេសសៀមជាឆ្លើយដូច្នេះតំបន់ខ្លះដូចជាត្រពាំងជងក្នុងខេត្តពោធិ៍សាត់ជាដើមបានក្លាយទៅជាមជ្ឈមណ្ឌលកសិកម្មនិងពាណិជ្ជកម្មមួយយ៉ាងសំខាន់នៅឆ្នាំ1930ព្រះអង្គទ្រង់បានប្រកាសឲ្យប្រើរាជបញ្ញត្តិដែលបង្កើតធនាគារសម្រាប់ផ្ដល់ឥណទានឲ្យកសិករនៅខេត្តបាត់ដំបងព្រៃវែងនិងកំពង់ចាមព្រះបាទស៊ីសវត្តទ្រង់សោយទីវង្គតនៅរាត្រីទី22ខែមេសាឆ្នាំ1941នៅក្នុងដំណាក់បូកគោក្នុងព្រះជន្មាយុ65ព្រះវស្សាសម្ដេចព្រះនរោត្តមសីហនុទ្រង់ប្រសូតនៅថ្ងៃទី31ខែតុលាឆ្នាំ1922នៅរាជធានីភ្នំពេញព្រះអង្គជាបុត្រាទូលរបស់ព្រះមហាក្សត្រនិងព្រះមហាក្សត្រិយានីពីរព្រះអង្គពីខាងខ្សែស្រឡាយរាជវង្សដ៏សំខាន់ពីរនៃប្រទេសកម្ពុជាគឺខ្សែនរោត្តមនិងខ្សែស៊ីសុវត្ថិព្រះបិតារបស់សម្ដេចព្រះនរោត្តមសីហនុគឺព្រះបាទនរោត្តមសុរាម្រិតជាចៅបង្កើតរបស់ព្រះបាទនរោត្តមចំណែកព្រះមាតារបស់ព្រះអង្គទ្រង់ព្រះនាមស៊ីសវត្ថកុសមនារីរតន៍ជាចៅបង្កើតរបស់ព្រះបាទស៊ីសវត្ថនិងជាព្រះបុត្រីរបស់ព្រះបាទមុនីវង្សសម្ដេចព្រះនរោត្តមសីហនុចាប់ផ្ដើមចូលរៀននៅសាលាបឋមសិក្សាបារាំងក្រុងភ្នំពេញដែលមានឈ្មោះថាសាលា François Baudouin លោកសាស្ត្រាចារ្យ Milton Osborne អ្នកនិពន្ធសៀវភៅដែលមានចំណងជើងថាសម្ដេចសីហនុព្រះអង្គម្ចាស់នៃពន្លឺព្រះអង្គម្ចាស់នៃភាពអន្តកាលបានរៀបរាប់ថាកាលនៅវ័យជាសិស្សព្រះបាទនរោត្តមសីហនុទ្រង់មានព្រះទ័យជក់ចិត្តនឹងដូរតន្ត្រីនិងខ្សែភាពយន្តណាស់លោកបន្តថាដោយព្រះមាតាព្រះបិតារបស់ព្រះបាទសីហនុទ្រង់មានការព្រួយបារម្ភអំពីប្រការដែលព្រះបាទសីហនុចំណាយពេលច្រើនពេកទៅលើខ្សែភាពយន្តនៅក្រុងភ្នំពេញនេះហើយទើបព្រះមាតាព្រះបិតាសម្រេចចិត្តបញ្ជូនព្រះបាទនរោត្តមឲ្យទៅបន្តការសិក្សានៅ Lycée Chastellux-Loba នៅឯក្រុងព្រៃនគរវិញ
នៅថ្ងៃទី23ខែមេសាឆ្នាំ1941គឺមួយថ្ងៃក្រោយពីពេលដែលព្រះបាទមុនីវង្សសោយទីវង្គតទៅក្រុមប្រឹក្សារាជសម្បត្តិក្រោមការដឹកនាំរបស់លោកឧត្តមនាវីដឺគូតំណាងឲ្យរដ្ឋាភិបាលបារាំងបានជ្រើសតាំងព្រះអង្គជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាសម្ដេចព្រះនរោត្តមសីហនុទ្រង់ធ្លាប់បានបំពេញតួនាទីច្រើនមុខណាស់នៅក្នុងព្រះរាជកិច្ចដឹកនាំប្រទេសកម្ពុជារបស់ព្រះអង្គបន្ទាប់ពីបានឡើងសោយរាជ្យនៅឆ្នាំ1941មកព្រះអង្គទ្រង់បានដាក់រាជ្យវិញនៅខែមីនាឆ្នាំ1955ពីឆ្នាំ1955រហូតដល់ឆ្នាំ1956ព្រះអង្គទ្រង់កាន់តំណែងជានាយករដ្ឋមន្ត្រីផងជារដ្ឋមន្ត្រីក្រសួងការបរទេសផងនិងជាព្រះរាជតំណាងអចិន្ត្រៃយ៍នៃប្រទេសកម្ពុជាប្រចាំអង្គការសហប្រជាជាតិផងក្រោយពេលដែលទាហានលន់នល់បានធ្វើរដ្ឋប្រហារផ្ដួលរំលំព្រះអង្គនៅថ្ងៃទី18ខែមីនាឆ្នាំ1970ព្រះអង្គទ្រង់យាងទៅគង់នៅក្រុងប៉េកាំងប្រទេសចិនហើយទ្រង់ធ្វើជាព្រះប្រធានរដ្ឋនៃចលនាតស៊ូរំដោះជាតិប្រឆាំងនឹងរបបលន់នល់ព្រះអង្គក៏ធ្លាប់ធ្វើជាប្រធានរដ្ឋនៃរបបខ្មែរក្រហមមួយរយៈពេលដែរមុនពេលដែលព្រះអង្គលាចេញពីមុខតំណែងនេះហើយត្រូវក្រុមនេះឃុំឃាំងព្រះអង្គទុកឲ្យនៅតែក្នុងព្រះបរមរាជវាំងក្រុងភ្នំពេញក្រោយពេលដែលកងទ័ពវៀតណាមវាយបណ្ដេញរបបខ្មែរក្រហមនៅឆ្នាំ1979ព្រះអង្គទ្រង់ភៀសព្រះកាយទៅនៅឯបរទេសវិញហើយទ្រង់បានបង្កើតចលនាតស៊ូរំដោះជាតិមួយទៀតប្រឆាំងនឹងរបបគ្រប់គ្រងក្រុងភ្នំពេញដែលគាំទ្រដោយវៀតណាមចលនាតស៊ូនេះមានឈ្មោះថារណសេរបង្រួបបង្រួមជាតិដើម្បីឯករាជ្យអព្យាក្រឹតសន្តិភាពនិងកិច្ចសហប្រតិបត្តិការកម្ពុជាដែលហៅកាត់ថាហ្វុនស៊ិនពេជ្រចាប់តាំងពីថ្ងៃទី24ខែកញ្ញាឆ្នាំ1993មកទល់នឹងពេលបច្ចុប្បន្ននេះសម្ដេចព្រះនរោត្តមសីហនុត្រូវបានសភាជាតិកម្ពុជាដែលកើតឡើងក្រោយការបោះឆ្នោតមានលក្ខណៈប្រជាធិបតេយ្យជាលើកទី1នៅកម្ពុជាកាលពីឆ្នាំ1993ជ្រើសតាំងឲ្យធ្វើជាព្រះមហាក្សត្រនៃប្រទេសកម្ពុជាឡើងវិញប្រវត្តិវិទូនិងអ្នកសិក្សាអំពីប្រទេសខ្មែរជាច្រើនផ្ដល់មតិផ្សេងៗចំពោះព្រះរាជកិច្ចចូលរួមដឹកនាំជាតិកម្ពុជារបស់ព្រះបាទនរោត្តមសីហនុគេបានចាត់ទុកព្រះអង្គថាជាក្សត្រានៃពន្លឺសម្រាប់ប្រទេសកម្ពុជាផងនិងជាអង្គក្សត្រានៃភាពអន្តកាលផងតែទោះជាយ៉ាងណាក៏គេបានទទួលស្គាល់ព្រះអង្គព្រមគ្នាថាជាបុគ្គលម្នាក់មិនអាចខ្វះបាននៅក្នុងឆាកនយោបាយនៃប្រទេសកម្ពុជាដោយដែលសម្ដីរបស់អ្នកនិពន្ធម្នាក់ឈ្មោះលោក Bernard Krischer អតីតប្រធានការិយាល័យនិពន្ធប្រចាំក្រុងតូក្យូនៃទស្សនាវដ្តីដំណឹងប្រចាំសប្តាហ៍ឬ Newsweek និងបច្ចុប្បន្នជានាយកប្រតិបត្តិប្រចាំថ្ងៃ Cambodia Daily សរសេររៀបរាប់អំពីចំណុចសំខាន់របស់ព្រះអង្គដូចតទៅនេះពិភពលោកបានចាប់ផ្ដើមទទួលស្គាល់ថាសម្ដេចព្រះនរោត្តមសីហនុជានិច្ចកាលនៅតែជាបុគ្គលម្នាក់គត់ដែលជាជួរកាយដ៏ត្រឹមត្រូវសម្រាប់ផ្សារភ្ជាប់កម្ពុជាមិនឲ្យរបេះពីគ្នាបានគ្មានរបបណាមួយនៅកម្ពុជាអាចទទួលភាពស្របច្បាប់បានដោយមិនមានការចូលរួមដ៏ធំចម្បងរបស់ព្រះអង្គបានទេគំនិតជាសកលបែបនេះមិនត្រូវបានគេទទួលស្គាល់ទេនៅចុងទសវត្សរ៍ឆ្នាំ1960សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានទទួលការខាតបង់ច្រើនណាស់ទម្រាំតែបានដឹងថាប្រសិនបើអាមេរិកមិនខុបខិតបណ្ដេញសម្ដេចសីហនុពីតំណែងហើយដាក់លោកលន់នល់ដែលជាមនុស្សងាយបញ្ជាបានហើយដែលបានដឹកនាំប្រទេសយ៉ាងខ្សោយនិងពោពេញទៅដោយអំពើពុករលួយដែលបានជំរុញប្រទេសជាតិឲ្យធ្លាក់ចូលក្នុងកញ្ញាំដៃពួកប្រល័យពូជសាសន៍ខ្មែរក្រហមនោះទេប្រទេសកម្ពុជាដ៏ពោពេញទៅដោយសោកនាដកម្មនាពេលនេះប្រហែលជានៅតែជាឋានសួគ៌រហូតដល់សព្វថ្ងៃនេះតាំងពីពាក់កណ្ដាលទសវត្សរ៍ឆ្នាំ1930ពលគឺតាំងពីពេលដែលព្រះមហាក្សត្រស៊ីសុវត្ថិមុនីវង្សនៅមានព្រះជន្មម្លេះរដ្ឋការអាណានិគមបារាំងបានចាប់ផ្ដើមពិភាក្សាររកអ្នកស្នងរាជបន្តពីព្រះបាទមុនីវង្សលោក Milton Osborne បានអះអាងថាពួកមន្ត្រីបារាំងសម្លឹងឃើញជំរឿសពីរក្នុងបញ្ហាអ្នកស្នងរាជនេះជំរឿសទី1គឺព្រះអង្គម្ចាស់ស៊ីសុវត្ថិមុនីរ៉េតជាបុត្រារបស់ព្រះមហាក្សត្រសោយរាជស៊ីសុវត្ថិមុនីវង្ស
និងជំរឿសទី2គឺព្រះអង្គម្ចាស់នរោត្តមសុរាមរិទ្ធដែលជាចៅបង្កើតរបស់ព្រះមហាក្សត្រនរោត្តមនិងជាព្រះបិតារបស់ព្រះបាទសម្ដេចនរោត្តមសីហនុមន្ត្រីជាន់ខ្ពស់បារាំងដែលគាំទ្រជំរឿសទី1គឺព្រះអង្គម្ចាស់ស៊ីសវត្តមុនីរ៉េតបានលើកពីគុណសម្បត្តិរបស់ព្រះអង្គថាជាជនស្មោះត្រង់ហើយធ្លាប់បានរៀនវិជ្ជាយោធាបែបបារាំងរួចជាស្រេចហើយផងចំណែកក្រុមអ្នកគាំទ្រព្រះអង្គម្ចាស់នរោត្តមសុរាមរិទ្ធវិញមានបំណងបង្វែររាជសម្បត្តិថ្វាយខ្សែរាជវង្សនរោត្តមវិញម្ដងម្យ៉ាងទៀតពួកគេជឿជាក់ថាព្រះអង្គម្ចាស់នរោត្តមសុរាមរិទ្ធទ្រង់មានលក្ខណៈសម្បត្តិគ្រប់យ៉ាងទាំងអស់ដើម្បីទទួលស្នងរាជសម្បត្តិក្នុងគោលបំណងដោះស្រាយបញ្ហាអ្នកស្នងរាជបន្តនេះរដ្ឋមន្ត្រីក្រសួងអាណានិគមបារាំងលោក George Mondale បានយាងក្សត្រាទាំងពីរព្រះអង្គគឺព្រះអង្គម្ចាស់ស៊ីសវត្តមុនីរ៉េតនិងព្រះអង្គម្ចាស់នរោត្តមសុរាមរិទ្ធទៅក្រុងប៉ារីសដើម្បីលោកពិនិត្យនិងសម្រេចជ្រើសរើសផ្ទាល់ខ្លួនលោកក៏ប៉ុន្តែក្រោយពីបានជួបក្សត្រាទាំងពីរព្រះអង្គនេះហើយក៏លោក George Mondale មិនអាចធ្វើការសម្រេចចិត្តបានដែរលោកក៏បានសម្រេចចិត្តពន្យាពេលការសម្រេចរើសអ្នកស្នងរាជនេះសិននៅមានពាក្យចចាមអារាមខ្លះទៀតដែលលេចចេញពីព្រះបរមរាជវាំងនៃរាជធានីភ្នំពេញថាទំនាក់ទំនងរវាងព្រះមហាក្សត្រស៊ីសវត្តមុនីវង្សនិងព្រះរាជបុត្រាមុនីរ៉េតមានការប្រេះឆាដោយហេតុថាព្រះអង្គម្ចាស់មុនីរ៉េតរឹងទទឹងទៅរៀបអភិសេកជាមួយនឹងស្ត្រីម្នាក់ឈ្មោះប៉ុករ៉ូហ្សេតដែលធ្លាប់មានកេរ្តិ៍ឈ្មោះមិនល្អផងក៏ប៉ុន្តែបញ្ហាគ្រួសារនៅក្នុងរាជវង្សឬក៏ការប្រទាញប្រទង់គ្នារវាងមន្ត្រីជាន់ខ្ពស់បារាំងមិនមែនជាកត្តាសំខាន់ដែលជំរុញឲ្យមានការជ្រើសតាំងព្រះអង្គម្ចាស់នរោត្តមសីហនុជាព្រះមហាក្សត្រទេបើតាមការវិភាគរបស់លោកសាស្ត្រាចារ្យ Milton Osborne គឺបញ្ហានយោបាយអន្តរជាតិឯណោះដែលធ្វើឲ្យមានការសម្រេចជ្រើសរើសអ្នកស្នងរាជដ៏គួរឲ្យភ្ញាក់ផ្អើលនេះអាចកើតឡើងបានស្ថានភាពរបស់បារាំងនាដំណាក់កាលមុនការសោយទីវង្គតរបស់ព្រះបាទស៊ីសវត្តមុនីវង្សមិនរឹងមាំប៉ុន្មានទេនៅអឺរ៉ុបបារាំងចុះចាញ់កងទ័ពណាស៊ីរបស់អាល្លឺម៉ង់ឯនៅអាស៊ីឯនេះវិញឥទ្ធិពលរបស់បារាំងចាប់ផ្ដើមថយចុះនិងត្រូវទទួលការគំរាមកំហែងពីសំណាក់មហាអំណាចជប៉ុនដែលទើបនឹងលេចមុខថ្មីនៅក្នុងតំបន់ប្រទេសថៃដែលជាប្រទេសមួយក្នុងតំបន់ហើយដែលមិននៅក្រោមអាណានិគមរបស់បារាំងបានខុបខិតជាមួយជប៉ុនដើម្បីខ្ចីដៃជប៉ុនឲ្យជួយដណ្ដើមយកខេត្តខ្មែរភាគខាងលិចមួយចំនួននិងទឹកដីឡាវភាគខ្លះពីបារាំងនៅថ្ងៃទី11ខែមីនាឆ្នាំ1941បារាំងបានចុះសន្ធិសញ្ញាមួយជាមួយជប៉ុននៅក្រុងតូក្យូព្រមព្រៀងប្រគល់ខេត្តខ្មែរ2គឺខេត្តបាត់ដំបងនិងខេត្តសៀមរាបលើកលែងតែប្រាសាទអង្គរចេញទៅឲ្យសៀមបារាំងក៏សុខចិត្តបើកដៃឲ្យជប៉ុនប្រើប្រាស់ទឹកដីឥណ្ឌូចិនជាកន្លែងឆ្លងកាត់និងសុខចិត្តអនុញ្ញាតឲ្យកងទ័ពជប៉ុនបោះទីតាំងនៅលើទឹកដីវៀតណាមភាគខាងជើងទៀតផងជាងពេលណាទាំងអស់បារាំងត្រូវការជ្រើសរើសយកក្សត្រាអង្គណាមួយដែលខ្លួនអាចទុកចិត្តបានថាខ្លួនងាយបញ្ជាក្នុងគោលបំណងពង្រឹងអំណាចរបស់ខ្លួនឡើងវិញឬក៏ដើម្បីទប់ទល់កុំឲ្យឥទ្ធិពលរបស់ខ្លួនអាចបាត់បង់បាននៅលើទឹកដីនេះទន្ទឹមនឹងសម្លឹងរកមើលក្សត្រាអង្គណាដែលខ្លួនអាចបញ្ជានិងទុកចិត្តបានបារាំងក៏នៅមានការខ្លាចក្រែងរអាមានការបះបោរប្រឆាំងនឹងខ្លួនពីសំណាក់ព្រះរាជវង្សខ្មែរទាំងពីរក្រុមគឺរាជវង្សស៊ីសវត្តនិងរាជវង្សនរោត្តមដែរព្រះអង្គម្ចាស់នរោត្តមសីហនុគឺជាជំរើសដ៏គួរជាទីពេញចិត្តមួយរបស់បារាំងទី1ព្រះអង្គម្ចាស់នរោត្តមសីហនុកាលនោះមានព្រះជន្មទើបបាន18ព្រះវស្សានិងនៅវ័យជាសិស្សកំពុងបន្តការសិក្សានៅក្រុងព្រៃនគរបារាំងសង្ឃឹមថាព្រះអង្គម្ចាស់នរោត្តមសីហនុប្រកាសជានឹងងាយស្រួលបង្វឹកឲ្យដើរតាមគោលនយោបាយបារាំងបានទី2ព្រះអង្គម្ចាស់នរោត្តមសីហនុជាក្សត្រាមួយអង្គដែលអាចតំណាងឲ្យព្រះរាជវង្សទាំងពីរក្រុមបានត្បិតព្រះបិតារបស់ព្រះអង្គជាខ្សែស្រឡាយខាងរាជវង្សនរោត្តមឯព្រះមាតាជាខ្សែស្រឡាយខាងរាជវង្សស៊ីសវត្តនិងត្រូវជាបុត្រីបង្កើតរបស់ព្រះមហាក្សត្រមុនីវង្សផងបារាំងយល់ថាការលើករាជសម្បត្តិថ្វាយព្រះអង្គម្ចាស់នរោត្តមសីហនុអាចនឹងកាត់បន្ថយការបះបោរពីសំណាក់រាជវង្សទាំងពីរក្រុមបានព្រះបាទនរោត្តមសីហនុនៅក្នុងសៀវភៅមួយដែលជាស្នាប្រហ័សផ្ទាល់របស់ព្រះអង្គដែលមានចំណងជើងថាសង្គ្រាមរបស់ខ្ញុំជាមួយពួក CIA ក៏ព្រះអង្គទ្រង់បកស្រាយថាប្រការដែលបារាំងជ្រើសរើសព្រះអង្គឲ្យឡើងគ្រងរាជបន្តក៏ដោយសារតែព្រះអង្គទ្រង់មានវ័យក្មេងនិងជាព្រះរាជតំណាងឲ្យរាជវង្សនរោត្តមនិងស៊ីសវត្តនេះដែរ
ព្រះអង្គទ្រង់មានបន្ទូលបន្តថាព្រះអង្គមិនដែលមានព្រះទ័យគិតថាព្រះអង្គនឹងក្លាយទៅជាព្រះមហាក្សត្រទេក្នុងខណៈដែលព្រះអាយកោឬជីតារបស់ព្រះអង្គគឺព្រះបាទមុនីវង្សសោយទីវង្គតនោះព្រះអង្គក៏គង់នៅរាជធានីភ្នំពេញដែរដើម្បីសម្រាកវិសមកាលហើយក៏ស្រាប់តែត្រូវគេលើករាជសម្បត្តិថ្វាយតែម្ដងនៅថ្ងៃទី25ខែមេសាឆ្នាំ1941នោះក្រោយពេលបានឡើងគ្រងរាជ្យនៅខែតុលាឆ្នាំ1941ព្រះមហាក្សត្រថ្មីព្រះបាទនរោត្តមសីហនុត្រូវបានបារាំងចាត់ចែងឲ្យយាងទៅធ្វើព្រះរាជទស្សនកិច្ចនៅស្រុកស្រែចម្ការនិងទីជនបទដាច់ស្រយាលនៃរាជាណាចក្ររបស់ព្រះអង្គលោកមីលធុនអូសបូនបានអះអាងថាប្រការដែលបារាំងចាត់ចែងនឹងផ្ដល់ឱកាសឲ្យព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុយាងទៅជួបប្រជារាស្ត្រព្រះអង្គផ្ទាល់នៅស្រុកស្រែចម្ការក្រោយពេលដែលព្រះអង្គទើបឡើងគ្រងរាជ្យភ្លាមបែបនេះក៏គឺជាល្បែងនយោបាយរបស់បារាំងក្នុងការប្រើប្រាស់ឥទ្ធិពលព្រះមហាក្សត្រខ្មែរដើម្បីពង្រឹងអំណាចរបស់បារាំងតែប៉ុណ្ណោះបើប្រជារាស្ត្រគោរពព្រះមហាក្សត្រហើយព្រះមហាក្សត្រគោរពបារាំងនោះអំណាចគ្រប់គ្រងរបស់បារាំងនឹងនៅតែរឹងមាំដដែលនេះបើតាមការរំពឹងទុករបស់បារាំងក៏ប៉ុន្តែបើយោងតាមព្រះរាជបន្ទូលផ្ទាល់របស់ព្រះបាទនរោត្តមសីហនុវិញព្រះរាជដំណើរទស្សនកិច្ចរបស់ព្រះអង្គនាពេលនោះបានធ្វើឲ្យព្រះអង្គទតឃើញជីវភាពរស់នៅផ្ទាល់របស់ប្រជារាស្ត្របានឃើញទេសភាពដ៏ស្រស់ត្រកាលនៃមាតុភូមិរបស់ព្រះអង្គដែលបានធ្វើឲ្យព្រះអង្គកាន់តែមានព្រះទ័យស្នេហាជាតិមាតុភូមិហើយចង់រំដោះប្រទេសជាតិពីនឹមអាណានិគមរបស់បរទេសទៅវិញបើតាមទស្សនៈរបស់លោកសាស្ត្រាចារ្យមីលធុនអូសបូនព្រះរាជដំណើរទស្សនកិច្ចនាពេលនោះបានធ្វើឲ្យប្រជារាស្ត្រស្គាល់គោរពនិងស្រឡាញ់ព្រះបាទនរោត្តមសីហនុដែលបានផ្ដល់នូវគុណប្រយោជន៍ដល់ជីវភាពនយោបាយរបស់ព្រះអង្គរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទន្ទឹមគ្នានឹងពេលដែលប្រជារាស្ត្រនៅតាមទីជនបទចាប់ផ្ដើមស្គាល់និងគោរពស្រឡាញ់ព្រះមហាក្សត្រថ្មីនៅរាជធានីភ្នំពេញក្បែរព្រះបរមរាជវាំងឯនេះវិញចលនាជាតិនិយមថ្មីមួយក៏បានចាក់ឫសគល់យ៉ាងបង្គួរដែលក្រោយមកគឺចលនានេះហើយដែលប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុចលនាជាតិនិយមថ្មីនេះដឹកនាំដោយមនុស្សសំខាន់3នាក់គឺលោកសឿនង៉ុកថាញ់លោកប៉ាឈឿននិងលោកសឹមវ៉ាគឺលោកសឿនង៉ុកថាញ់នេះហើយដែលជាសត្រូវដ៏ផ្ដួលផ្ដាច់បំផុតម្នាក់របស់ព្រះបាទនរោត្តមសីហនុក្នុងមួយឆាកជីវិតនយោបាយរបស់ព្រះអង្គលោកមានដើមកំណើតជាខ្មែរកម្ពុជាក្រោមឪពុកម្ដាយរបស់លោកជាអ្នកមានសមគួរដែលបានជួយឧបត្ថម្ភនិងផ្ដល់ឱកាសឲ្យលោកសឿនង៉ុកថាញ់បានទៅធ្វើការសិក្សានៅឯប្រទេសបារាំងលោកសឿនង៉ុកថាញ់លោកប៉ាឈឿននិងលោកសឹមវ៉ាបានជួបគ្នានៅពេលដែលលោកទាំងនោះធ្វើការនៅសាលាបាលីជាន់ខ្ពស់ក្រុងភ្នំពេញពេលចូលមកធ្វើការនៅសាលាបាលីនេះនៅឆ្នាំ1933លោកសឿនង៉ុកថាញ់មានមុខងារជាបណ្ណារក្សជាតួនាទីមួយដែលធ្វើឲ្យគាត់បានជួបប្រស្រ័យតាក់ទងជាមួយនឹងព្រះសង្ឃក៏ដូចជានិស្សិតបញ្ញវន្តខ្មែរជាប្រចាំចលនាជាតិនិយមថ្មីរបស់លោកសឿនង៉ុកថាញ់ប៉ាឈឿននិងសឹមវ៉ានេះធ្វើឡើងតាមរយៈការឃោសនាក្នុងកាសែតមួយដែលមានចំណងជើងថា Nagaravata ឬនគរវត្តដែលបានបង្កើតឡើងតាំងពីឆ្នាំ1936មកម្លេះអត្ថបទដំបូងនៃកាសែតនោះបានដាស់តឿនប្រជាជាតិខ្មែរឲ្យភ្ញាក់ឡើងតទល់នឹងការគ្របដណ្ដប់លើវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មពីសំណាក់ជនជាតិចិននិងជនជាតិវៀតណាមនៅប្រទេសកម្ពុជានៅចន្លោះឆ្នាំ1940ដល់ឆ្នាំ1942កាសែតបានបង្ហាញជំហរគាំទ្រមហាអំណាចជប៉ុនដែលកំពុងតែពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់ហើយក្នុងពេលជាមួយគ្នានោះក៏ចាប់ផ្ដើមធ្វើការរិះគន់ប្រឆាំងនឹងបារាំងយ៉ាងចេញមុខមកទល់នឹងខែកក្កដាឆ្នាំ1942ការប្រជុំមុខរវាងក្រុមនេះដែលរួមមានព្រះសង្ឃនិងនិស្សិតបញ្ញវន្តខ្មែរជាមួយនឹងបារាំងមានសភាពចេញមុខហើយកាន់តែតឹងតែងឡើងនៅថ្ងៃទី17ខែកក្កដាឆ្នាំ1942នោះអាចារ្យហែមជាវនិងព្រះសង្ឃមួយអង្គទៀតបានត្រូវពួកបារាំងចាប់ឃុំឃាំង
ពីបទចោទប្រកាន់ថាបានខុបខិតជាមួយក្រុមដែលប្រឆាំងនឹងបារាំងប៉ុនប៉ងធ្វើរដ្ឋប្រហារបណ្ដេញរដ្ឋការអាណានិគមបារាំងចេញពីប្រទេសកម្ពុជាការចាប់ខ្លួនអាចារ្យហែមជាវនិងព្រះសង្ឃនេះធ្វើឲ្យមានការកត់ក្រើករួមជួលក្នុងចំណោមអ្នកជាតិនិយមខ្មែរលោកស៊ិនងុកថាញ់បានត្រូវគេរាយការណ៍ថាបានលបទៅតាក់ទងជាមួយជប៉ុនដើម្បីឲ្យជប៉ុនជួយឧបត្ថម្ភបាតកម្មដ៏ធំមួយដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃទី20ខែកក្កដាឆ្នាំ1942នាថ្ងៃទី20ខែកក្កដានោះលោកប៉ែឈឿនអមដំណើរដោយក្រុមបាតកោរាប់ពាន់អ្នកទៀតដែលជាងពាក់កណ្ដាលជាព្រះសង្ឃបាននាំគ្នាដើរហើរក្បួនមកកាន់ទីចាត់ការធំរបស់រដ្ឋការបារាំងនៅក្រុងភ្នំពេញលោកប៉ែឈឿនបាននាំយកញត្តិមួយច្បាប់ដែលសុំទាមទារឲ្យបារាំងដោះលែងអាចារ្យហែមជាវនិងព្រះសង្ឃមួយអង្គទៀតជាបន្ទាន់បារាំងមិនអនុញ្ញាតឲ្យលោកប៉ែឈឿនយកញត្តិនោះចូលទៅជួបមន្ត្រីបារាំងទេហើយក្រុមបាតកោក៏នាំគ្នាវាយសម្រុកចូលក្នុងអគារបារាំងនោះតែម្ដងរួចថែមទាំងបានវាយកំទេចសម្ភារៈការិយាល័យរបស់បារាំងខ្លះៗផងនៅគ្រានោះបារាំងក៏បានចាប់លោកប៉ែឈឿនដែលជាមេដឹកនាំហើយបញ្ជូនយកទៅដាក់នៅឯពន្ធនាគារកោះត្រឡាចសង្គ្រាមឆាត់របស់ព្រះសង្ឃប្រឆាំងនឹងបារាំងនៅថ្ងៃទី20ខែកក្កដាឆ្នាំ1942គឺជាការតស៊ូប្រឆាំងនឹងបារាំងដ៏ធំមួយនៅក្នុងប្រវត្តិសាស្ត្រខ្មែរបន្ទាប់ពីព្រឹត្តិការណ៍បះបោររបស់ប្រជាកសិករនៅឆ្នាំ1916លោក Milton Osborne បានធ្វើការកត់សម្គាល់ថាសង្គ្រាមឆាត់របស់ព្រះសង្ឃនៅឆ្នាំនោះមិនគ្រាន់តែជាព្រឹត្តិការណ៍មួយបង្ហាញពីការលេចឡើងនៅចលនាជាតិនិយមថ្មីនៃប្រទេសកម្ពុជាតែប៉ុណ្ណោះទេតែក៏បានបង្កើតឡើងនៅសមាជិកមនុស្សមួយក្រុមដែលមានសឹកងុកថាញ់និងប៉ែឈឿនជាដើមដែលបានតាមព្យាបាទសម្ដេចព្រះនរោត្តមសីហនុជានិច្ចក្នុងមួយឆាកជីវិតនយោបាយរបស់ព្រះអង្គប្រជារាស្ត្រខ្មែរមួយចំនួនបានមើលឃើញថាស៊ិនងុកថាញ់និងប៉ែឈឿនមិនគ្រាន់តែជាតំណាងឲ្យអ្នកស្នេហាជាតិប៉ុណ្ណោះទេតែជាអ្នកដឹកនាំសម័យទំនើបដែលមានឈាមជ័រជារាស្ត្រប្រជាមិនជាប់ខ្សែស្រឡាយជាមួយនឹងព្រះញាតិវង្សថែមទៀតផងពូជពងអ្នកនយោបាយថ្មីនេះជួនកាលត្រូវបានគេកំទេចដែរតែមិនផុតពូជទេសូម្បីតែនៅក្នុងការធ្វើរដ្ឋប្រហារផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុនៅខែមីនាឆ្នាំ1970ក៏មានសមាជិកស៊ិនងុកថាញ់ចូលរួមដែរក្រោយពេលដែលប៉ែឈឿនអ្នកដឹកនាំចលនាសង្គ្រាមឆាត់ប្រឆាំងនឹងបារាំងត្រូវបានបារាំងចាប់ខ្លួនរួចបញ្ជូនទៅដាក់គុកនៅកោះត្រឡាចបាត់ទៅស៊ិនងុកថាញ់ក៏បានត្រូវជប៉ុនជួយធ្វើអន្តរាគមន៍ឲ្យបានភៀសខ្លួនទៅនៅឯប្រទេសជប៉ុនអ្នកចូលរួមចលនាសង្គ្រាមឆាត់នោះប្រមាណជាង30នាក់ទៀតក៏ត្រូវជាប់ពន្ធនាគារដែរការចាប់ខ្លួនចលនាអ្នកជាតិនិយមនេះបានជះឥទ្ធិពលទៅលើដួងចិត្តរបស់ក្រុមនេះជាខ្លាំងហើយបានជួយជំរុញឲ្យចលនានេះមានសកម្មភាពកក្រឹកកក្រែងបន្ថែមទៀតនៅទសវត្សរ៍ឆ្នាំ1940និងឆ្នាំ1950ក្រៅពីការកាច់បំបាក់ចលនាស្នេហាជាតិនៅឆ្នាំ1943នោះមកទេសាភិបាលបារាំងថ្មីលោក Georges Gautier បានរៀបចំផែនការបដូរតួអក្សរខ្មែរដោយដាក់អក្សររ៉ូម៉ាំងជំនួសវិញឬដែលហៅថារ៉ូម៉ាំងនីយកម្មភាសាខ្មែរអ្នកប្រាជ្ញបារាំងខាងភាសាសំស្ក្រឹតនិងបុរាណវិទ្យាម្នាក់ឈ្មោះ Jacques Sedèsបានត្រូវគេចាត់ឲ្យរៀបចំផ្លាស់ប្ដូរតួអក្សរខ្មែរជាមួយតួអក្សររ៉ូម៉ាំងនេះបារាំងយល់ថាការផ្លាស់ប្ដូរតួអក្សរខ្មែរគឺជាការធ្វើទំនើបកម្មមួយនៃភាសានិងអក្សរខ្មែរដែលលោកទេសាភិបាល Gautier ចាត់ទុកថាប្រៀបដូចជាខោអាវដែលកាត់មិនសមលោក Gautier យល់ថាការដែលយកតួអក្សររ៉ូម៉ាំងមកប្រើជំនួសតួអក្សរខ្មែរនេះបង្កឲ្យមានលក្ខណៈងាយស្រួលក្នុងការបញ្ចូលពាក្យបារាំងខ្លះៗទៅក្នុងវាក្យសព្ទខ្មែរហើយដែលទីបំផុតលោកសង្ឃឹមថាការប្រើភាសាបារាំងលាយឡំជាមួយភាសាខ្មែរនេះអាចជួយឲ្យជនជាតិខ្មែរផ្លាស់ប្ដូររបៀបគិតបែបខ្មែរដែលលោកចាត់ទុកថាមិនទាន់សម័យនោះ
គោលបំណងបដូរតួអក្សរខ្មែររបស់បារាំងនេះមិនត្រឹមតែធ្វើឲ្យអ្នកជាតិនិយមមានការជ្រួលច្របល់ប៉ុណ្ណោះទេសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានធ្វើការប្រឆាំងយ៉ាងខ្លាំងក្លាដែរព្រះអង្គទ្រង់បានប្រកាសថាព្រះអង្គអាចនឹងដាក់រាជប្រសិនបើបារាំងនៅតែជជែកចង់អនុវត្តផែនការផ្លាស់ប្ដូរតួអក្សរនេះប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈជាពិសេសព្រះសង្ឃមើលឃើញថាការធ្វើរ៉ូម៉ាំងនីយកម្មភាសាខ្មែរនេះគឺជាការប្រឆាំងដោយផ្ទាល់ទៅលើវប្បធម៌និងអក្សរសាស្ត្រខ្មែរដែលធ្លាប់មានប្រពៃណីជាយូរអង្វែងណាស់មកហើយក៏ប៉ុន្តែទោះជាមានការប្រឆាំងពីសំណាក់ជនជាតិខ្មែរយ៉ាងណាក៏ដោយក៏បារាំងនៅតែជំរុញការធ្វើរ៉ូម៉ាំងនីយកម្មភាសាខ្មែរនេះយ៉ាងខ្លាំងក្លានៅចន្លោះឆ្នាំ1944និង1945ជាពិសេសក្នុងការបោះពុម្ពផ្សាយឯកសារនិងលិខិតស្នាមផ្លូវការនិងឯកសារសម្រាប់សិក្សាលើកលែងតែអត្ថបទណាដែលតាក់ទងនឹងធម៌អាចេញនៅថ្ងៃទី9ខែមីនាឆ្នាំ1945កងទ័ពជប៉ុនបានសម្រេចដកអាវុធពីកងទ័ពបារាំងនិងដកតំណែងមន្ត្រីបារាំងចេញពីទឹកដីឥណ្ឌូចិនផែនការរ៉ូម៉ាំងនីយកម្មអក្សរខ្មែរក៏បានត្រូវបញ្ចប់នាពេលនោះដែរនៅថ្ងៃទី13ខែមីនាឆ្នាំដដែលនោះឆ្លើយតបទៅនឹងសំណើរបស់ជប៉ុនសម្ដេចព្រះនរោត្តមសីហនុទ្រង់បានប្រកាសឯករាជ្យកម្ពុជាជាលើកទី1ហើយបើតាមឯកសាររបស់លោកសាស្ត្រាចារ្យ David Chandler សរសេរថាព្រះអង្គក៏ទ្រង់បានបដូរការហៅនិងការសរសេរឈ្មោះប្រទេសខ្មែរតាមរបៀបបារាំងថាកម្ពុជានោះឲ្យទៅជាកម្ពុជាតាមសូរសៀងខ្មែរថែមទៀតផងបន្ទាប់ពីនោះសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានចេញព្រះរាជក្រឹត្យចាត់ទុកជាមុខៈរាល់កិច្ចសន្យាឬសន្ធិសញ្ញាណាដែលកម្ពុជាបានព្រមព្រៀងធ្វើជាមួយបារាំងពីពេលមុនមកនោះហើយទ្រង់បានប្រកាសឯករាជ្យជាតិកម្ពុជាដោយមានកិច្ចសហប្រតិបត្តិការជាមួយប្រទេសជប៉ុនវិញម្ដងសម្ដេចព្រះនរោត្តមសីហនុបានត្រូវលោកសាស្ត្រាចារ្យ Milton Osborne ដែលជាអ្នកនិពន្ធសៀវភៅជាច្រើនអំពីព្រះអង្គបានធ្វើការកត់សម្គាល់ថាអ្វីដែលព្រះបាទនរោត្តមសីហនុជក់ព្រះទ័យខ្លាំងជាងគេគឺរឿងស្រីតែម្ដងលោកបានសរសេរថាបារាំងបានស្នើឲ្យព្រះអង្គយកគំរូតាមស្ដេចបាវដាយនៃប្រទេសវៀតណាមដោយរៀបអភិសេកជាមួយនឹងស្ត្រីវណ្ណៈអភិជនណាម្នាក់ក៏ប៉ុន្តែព្រះអង្គបែរជាទ្រង់លេងសើចតែជាមួយស្រីក្នុងវាំងទៅវិញព្រះអង្គមានព្រះជាយាដែលគេស្គាល់ជាផ្លូវការចំនួន6អង្គនិងមានបុត្រាបុត្រីពីព្រះជាយាទាំងនេះចំនួន14អង្គសម្ដេចព្រះនរោត្តមសីហនុធ្លាប់មានព្រះគោរមងារថាជា Playboy King ឬជាព្រះរាជាដែលងប់ងល់នឹងស្រីព្រះជាយាទី1របស់ព្រះអង្គជាស្ត្រីរាស្ត្រសាមញ្ញម្នាក់ឈ្មោះអ្នកមនាងផាត់កន្ទុលព្រះអង្គទ្រង់មានបុត្រពីរព្រះអង្គជាមួយនឹងអ្នកមនាងផាត់កន្ទុលគឺសម្ដេចព្រះរាមបុប្ផាទេវីនិងសម្ដេចក្រមព្រះនរោត្តមរណរិទ្ធព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីបានក្លាយជាតួឯករបាំព្រះរាជទ្រព្យដ៏ល្បីល្បាញម្នាក់នៃព្រះរាជាណាចក្រកម្ពុជានៅក្នុងរាជរដ្ឋាភិបាលចម្រុះរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនស៊ិនប៉ិចដែលបានបង្កើតឡើងក្រោយការបោះឆ្នោតឆ្នាំ1998ព្រះអង្គម្ចាស់ក្សត្រីនរោត្តមបុប្ផាទេវីទ្រង់បានទទួលតំណែងជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចំណែកឯព្រះអង្គម្ចាស់នរោត្តមរណរិទ្ធទ្រង់បានសិក្សាវិជ្ជាច្បាប់នៅឯប្រទេសបារាំងហើយបានក្លាយជាសាស្ត្រាចារ្យច្បាប់នៅសាកលវិទ្យាល័យមួយនៅ Aix-en-Provence ប្រទេសបារាំងនៅទសវត្សរ៍ឆ្នាំ1880ព្រះអង្គទ្រង់បានចូលរួមក្នុងចលនាតស៊ូប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញតាមរយៈគណៈបកហ៊ុនស៊ិនប៉ិចដែលបានបង្កើតឡើងដោយព្រះបិតារបស់ព្រះអង្គនៅឯទួលដែនខ្មែរថៃក្រោយមកព្រះអង្គទ្រង់បានឡើងធ្វើជាព្រះប្រធានរបស់គណៈបកនេះហើយបានឈ្នះឆ្នោតដែលរៀបចំឡើងនៅឆ្នាំ1993ឧបត្ថម្ភដោយអង្គការសហប្រជាជាតិព្រះអង្គទ្រង់ទទួលតំណែងជានាយករដ្ឋមន្ត្រីទី1ក្នុងរាជរដ្ឋាភិបាលនេះរហូតដល់ខែកក្កដាឆ្នាំ1997ទើបព្រះអង្គត្រូវបានលោកនាយករដ្ឋមន្ត្រីទី2ហ៊ុនសែនបណ្ដេញចេញពីតំណែងបច្ចុប្បន្ននេះព្រះអង្គមានព្រះរាជតួនាទីជាព្រះប្រធានសភាជាតិ
ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋគឺជាបេក្ខជនម្នាក់ដែលគេរំពឹងថាប្រហែលជាអាចឡើងស្នងរាជជំនួសព្រះបិតាព្រះអង្គព្រះជាយាទី2របស់ព្រះបាទនរោត្តមសីហនុគឺម្ចាស់ក្សត្រីស៊ីសវត្តមុនីកេសរដែលត្រូវជាម្ដាយមីងបង្កើតរបស់ព្រះបាទនរោត្តមសីហនុព្រះអង្គទ្រង់មានបុត្រាមួយអង្គជាមួយម្ចាស់ក្សត្រីមុនីកេសរទ្រង់ព្រះនាមនរោត្តមនរាទីពោបើតាមឯកសាររបស់លោក Milton Osborne ថាគឺព្រះអង្គម្ចាស់នរាទីពោនេះហើយដែលត្រូវព្រះបាទនរោត្តមសីហនុបំរុងតែងតាំងជាក្សត្រាស្នងរាជបន្តពីព្រះអង្គម្ដាយមីងមួយអង្គទៀតរបស់ព្រះបាទនរោត្តមសីហនុគឺព្រះអង្គម្ចាស់ក្សត្រីស៊ីសវត្តពង្សានមុនីក៏បានក្លាយជាព្រះជាយារបស់ព្រះបាទនរោត្តមសីហនុដែរព្រះអង្គម្ចាស់ក្សត្រីពង្សានមុនីទ្រង់បានប្រទានបុត្រាបុត្រី7ព្រះអង្គដល់ព្រះបាទនរោត្តមសីហនុគឺព្រះអង្គម្ចាស់នរោត្តមក្រមលួងយុវនាថព្រះអង្គម្ចាស់រាវីវង្សស្ដេចក្រមខុននរោត្តមចក្រពង្សព្រះអង្គម្ចាស់សូរិយារាំងសីព្រះអង្គម្ចាស់គុណថបុផាព្រះអង្គម្ចាស់ខមានុរៈនិងព្រះអង្គម្ចាស់ក្សត្រីបុទុមបុផាព្រះជាយាមួយអង្គទៀតរបស់ព្រះបាទនរោត្តមសីហនុជាជនជាតិឡាវមាននាមថាមមុនីវ័នដែលមានព្រះរាជបុត្រីពីរព្រះអង្គគឺព្រះអង្គម្ចាស់ក្សត្រីនរោត្តមសុជាតានិងព្រះអង្គម្ចាស់ក្សត្រីអរុណរស្មីក្នុងចំណោមព្រះជាយាទាំងឡាយរបស់ព្រះបាទនរោត្តមសីហនុមានតែព្រះជាយាមួយអង្គគត់ដែលព្រះអង្គទ្រង់បានរួមមេត្រីយូរអង្វែងជាងគេព្រះជាយាអង្គនោះមាននាមដើមថា Monique Easy ជាកូនកាត់អឺរ៉ុបដែលមកទល់នឹងពេលបច្ចុប្បន្ននេះត្រូវបានព្រះបាទនរោត្តមសីហនុតែងតាំងជាព្រះរាជអគ្គមហេសីនរោត្តមមុនីនាថសីហនុព្រះបាទនរោត្តមសីហនុទ្រង់ស្ងើចសរសើរសម្រស់និងទ្រង់បែតតីព្រះរាជអគ្គមហេសីមុនីនាថណាស់នៅក្នុងស្នាដៃនិពន្ធមួយព្រះអង្គទ្រង់បានសរសេរថាអ្នកដឹកនាំកម្ពុជានានាលើពិភពលោកដែលព្រះអង្គធ្លាប់បានជួបប្រស្រ័យតាក់ទងសុទ្ធសឹងតែបានលួចសម្លក់សម្លឹងព្រះអគ្គមហេសីរបស់ព្រះអង្គជានិច្ចព្រះអង្គទ្រង់មានព្រះបន្ទូលថាលោកគ្រុតឆេវអតីតនាយករដ្ឋមន្ត្រីសហភាពសូវៀតបានចាប់ចិត្តលើព្រះជាយារបស់ព្រះអង្គខ្លាំងជាងគេរហូតដល់សុខចិត្តរំលោភបែបបទពិធីការអន្តរជាតិថែមទៀតផងនៅក្នុងសវនាការមួយនៅវិមានក្រំឡាំងឯក្រុងមូស្គូព្រះបាទនរោត្តមសីហនុទ្រង់មានព្រះបន្ទូលថាលោកគ្រុតឆេវបានបញ្ជាឲ្យគេរៀបចំឲ្យព្រះរាជអគ្គមហេសីព្រះអង្គគង់នៅទល់មុខលោកគ្រុតឆេវតែម្ដងដើម្បីឲ្យលោកគ្រុតឆេវអាចមានឱកាសគយគន់សម្រស់ភក្ត្រាព្រះជាយារបស់ព្រះអង្គចំណែកឯព្រះអង្គវិញត្រូវបានគេរៀបចំឲ្យគង់ពីចំហៀងទល់មុខលោក Leonid Brezhnev ដែលកាលនោះនៅជាមនុស្សទី2បន្ទាប់ពីគ្រុតឆេវទៅវិញព្រះរាជអគ្គមហេសីមុនីនាថមានបុត្រាពីរព្រះអង្គគឺព្រះអង្គម្ចាស់ស្ដេចក្រមខុនសីហមុនីនិងព្រះអង្គម្ចាស់នរិន្ទ្រាពង្សបច្ចុប្បន្ននេះព្រះអង្គម្ចាស់ស្ដេចក្រមខុននរោត្តមសីហមុនីទ្រង់ជាព្រះរាជតំណាងនៃប្រទេសកម្ពុជាប្រចាំអង្គការ UNESCO នៅក្រុងប៉ារីសព្រះអង្គម្ចាស់នរោត្តមសីហមុនីក៏ត្រូវគេរំពឹងថាអាចក្លាយជាបេក្ខជនម្នាក់ដើម្បីឡើងស្នងរាជដែរនៅមុនការតែងតាំងអ្នកម្នាងមនិចជាព្រះរាជអគ្គមហេសីមានតែព្រះអង្គម្ចាស់ក្សត្រីសម្ដេចព្រះរាជកនិដ្ឋានលក្ខមួយអង្គគត់ដែលត្រូវបានទទួលតំណែងជាព្រះអគ្គមហេសីជាផ្លូវការរបស់ព្រះបាទនរោត្តមសីហនុព្រះអង្គម្ចាស់ក្សត្រីកនិដ្ឋានលក្ខមិនមានបុត្រជាមួយនឹងព្រះបាទនរោត្តមសីហនុទេ